បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រជាកសិករទាំងក្នុងប្រទេសទាំងក្រៅប្រទេសបងណាហើយនេះគឺជាស្រះឬក៏អាងចិញ្ចឹមបង្កងដែលអាងទី1នេះគឺធ្វើអំពីបេតុងឬក៏គេថារៀបអឹតណាបាទរៀបអឹតធ្វើបេតុងបាទអញ្ចឹងសម្រាប់បងបងដែលគាត់មានការឬថាមានចំណងចំណូលចិត្តខាងវិស័យការចិញ្ចឹមបង្កងឬក៏មានចំណងចំណូលចិត្តខាងវិស័យផ្នែកកសិកម្មអញ្ចឹងបងបងខ្លះក៏គាត់ចូលចិត្តដែរប៉ុន្តែសម្រាប់បងបងខ្លះគាត់មានអាជីពផ្សេងអញ្ចឹងទៅបាទអញ្ចឹងបែកមករយៈនេះគឺមកដល់វិញគឺរៀបចំឲ្យបង្កងសบายចិត្តបន្តិចបាទអញ្ចឹងឲ្យបង្កងសบายចិត្តមិនខ្មិចគឺតាកតងទៅនឹងចាប់ដើមបំបែកវាហើយរៀបចំគូគូវាដាក់ទៅតាមគូគូវាឲ្យវាសบายចិត្តអញ្ចឹងដើម្បីឲ្យដឹងថាបកងមានគូឬក៏មានគូតោះតែយើងលើកវាចូលទៅក្នុងកញ្ចប់ហ្នឹងហើយយើងពិនិត្យមើលគឺឃើញថាមានញីមានឈ្មោះអញ្ចឹងយើងដាក់វាទៅតាមផ្នែកផ្នែកដើម្បីធ្វើការបង្កាត់ពូជបាទអញ្ចឹងយើងចាប់ផ្ដើមហើយណាមួយទៀតគឺយើងអាចលាងសម្អាតអាងហ្នឹងផងយើងអាចលាងសម្អាតអាងហ្នឹងផងបាទហើយថ្ងៃនេះគឺជាថ្ងៃសម្រាប់ចុងសប្ដាហ៍សម្រាប់ពុកម៉ែបងប្អូនខ្លះគាត់មានដំណើរកំសាន្តទាំងចិត្តទាំងឆ្ងាយហើយសម្រាប់ខ្ញុំក៏បានត្រឡប់ពីបំពេញបាទចំណេះដឹងថែមផ្នែកទីប្រឹក្សាបាទហើយឥឡូវនេះគឺបានមកដល់ទឹកដីខេត្តមណ្ឌលគិរីវិញហើយបាទហើយយើងនឹងធ្វើការរួមគ្នាទៅលើវិស័យវិរិយវប្បកម្មក៏ដូចជាវិស័យការគាំពៀក៏ដូចជាការការពៀផ្នែកហិរញ្ញវត្ថុទៅដល់បងប្អូនប្រជាកសិករទាំងក្នុងនិងក្រៅប្រទេសផងដែរអញ្ចឹងដោយសារខ្ញុំមានពេលវេលាតិចពេលវេលាខ្លីក្នុងការធ្វើរៀបចំវាឲ្យបានល្អប៉ុន្តែខ្ញុំនឹងមានពេលនៅក្នុងការគ្រប់គ្រងវាធ្វើយ៉ាងម៉េចឲ្យសុខភាពរបស់វាហ្នឹងគឺបានប្រសើរឡើងបាទនេះក៏យើងមើលនៅក្នុងហ្នឹងគឺជាសត្វតបកងហើយយើងអត់ទាន់ចាប់អស់ទេនៅក្នុងហ្នឹងនេះវានៅផ្ដុំផ្ដុំគ្នាហ្នឹងគឺនៅច្រើនមែនតើបាទហើយយើងចាប់ផ្ដើមចាប់វាអញ្ចឹងមកបាទយើងឃើញហើយយើងចាប់ផ្ដើមចាប់វាមកបាទសួស្ដីបងណាបាទយើងចាប់ផ្ដើមចាប់វាមកដាក់នៅក្នុងនេះហើយដើម្បីត្រួតពិនិត្យមើលថាទី1មានពងគ្រប់គ្រាន់ហើយឬនៅបាទចាប់ផ្ដើមបង្កាត់ពូជហើយនៅបាទហើយទី2យើងពិនិត្យសុខភាពវាយើងពិនិត្យអាការៈវាតើសុខភាពវានៅល្អឬក៏មិនល្អបាទពីភាពរហ័សរហួនវាភាពរឹងមាំរបស់វាបាទអញ្ចឹងគឺបាទយើងចាប់ផ្ដើមចាប់វាហើយយើងអាចត្រួតពិនិត្យមើលវាបានបាទនេះក៏បងឃើញមៀតវាហើយធំធំណាស់បាទមៀតវាហើយធំធំណាស់បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ឆ្លាញ់ផ្នែកកសិកម្មគាត់ឃើញអញ្ចឹងគឺគាត់មានការសប្បាយចិត្តឬក៏គាត់ចូលចិត្តបាទសម្រាប់បងប្អូនខ្លះក៏គាត់ចូលចិត្តដែរប៉ុន្តែចូលចិត្តទៅលើផ្នែកបាទហូបវិញបាទអញ្ចឹងបងប្អូនខ្លះគាត់អត់ចូលចិត្តចិញ្ចឹមទេគាត់ចូលចិត្តដឹងតែហូបហ្មងបើសិនជាស្ងោទៅឬក៏បាទដាក់អាំងដាក់អីទៅឬក៏បំពងទៅឬក៏អំពិលទុំអីចឹងទៅអានោះអាស្រ័យលើចំណងចំណូលចិត្តរបស់បងប្រុសបងស្រីដែលគាត់គិតថាចង់ទៅយកធ្វើអីណាចាត់ចែងតាមហ្នឹងសម្រាប់ខ្ញុំដូចខ្ញុំបញ្ជាក់ជូនបងប្រុសបងស្រីអញ្ចឹងបាទនឹងព្យាយាមធ្វើឲ្យបានល្អទោះបីជាវាមិនទាន់ជាលក្ខណៈធំទូលាយក៏ដោយប៉ុន្តែខ្ញុំនឹងធ្វើវាឲ្យបានធំនៅដំណាក់កាលណាមួយដែលខ្ញុំគិតថាអាចធ្វើវាបានហើយខ្ញុំចាប់ផ្ដើមធ្វើវាពីឥឡូវនេះអត់ចាំបាច់ស្អែកទេអ
ហើយបន្ទាប់មកទៀតយើងអាចស្ដារស្រះហ្នឹងរៀងសម្អាតវាឲ្យវាស្អាតបាទហើយបន្ទាប់មកទៀតគឺយើងចាប់ផ្ដើមដូរទឹកវាថ្មីបាទបាទនៅខាងក្រោមបាននេះគឺលង្ខាប់បងណាបាទនៅក្រោមបាននេះគឺលង្ខាប់បាទអរគុណសម្រាប់បងបងដែលជួយ share វីដេអូនេះទៅកាន់បងបងប្រជាកសិករទូទាំងប្រទេសកម្ពុជាឥឡូវនេះគឺកសិករខ្មែរយើងប្រជាកសិករយើងគាត់ចាប់ផ្ដើមងាកមកប្រឡូកលើវិស័យកសិកម្មគួរជាទីចាប់អារម្មណ៍ដែរអញ្ចឹងដើម្បីឲ្យបងបងឬក៏បងប្អូនប្រជាកសិករយើងមើលឃើញបងបងអាច share វីដេអូនេះចូលទៅក្នុង group ឬក៏ share ចូលទៅក្នុងFacebook របស់ក្រុមគ្រួសាររបស់បងប្អូនអញ្ចឹងសម្រាប់បងប្អូនខ្លះគាត់ស្រឡាញ់ហើយចូលចិត្តគាត់អាចមានអារម្មណ៍នៅឬក៏គាត់ចំណាប់អារម្មណ៍គាត់អាចចាប់ដើមចិញ្ចឹមសារលបងពីមេ4 10គូឡើងទៅហើយប្រសិនបើគាត់គិតថាល្អសម្រាប់គ្រួសារគាត់គាត់អាចពង្រីកនៅវគ្គបន្តទៀតបាទការធ្វើកសិកម្មនេះវាទាមទារឲ្យយើងអ្នកចិញ្ចឹមឬក៏យើងអ្នកថែទាំនឹងមានការអត់ធ្មត់ដែរបងណាបើសិនជាយើងចង់ចិញ្ចឹមបានផលភ្លាមៗវាអត់អាចទៅកើតទេបងវាអាស្រ័យទៅលើភាពអត់ធ្មត់របស់បងប្រុសបងស្រីបាទតម្លៃរៀនវគ្គចិញ្ចឹមបកងនេះគឺតម្លៃ50ដុល្លារបងណា50ដុល្លារមិនមែនមានតែវគ្គបកងទេគឺមាននៅក្នុងហ្នឹងរួមបញ្ចូលតកតនឹងប្រឹក្សាផ្នែកតកតនឹងកែបម្ទងត្រីទៀតតម្លៃរួមបញ្ចូលទាំងអស់ហ្នឹងគឺតែ200,000ទេឬក៏ស្មើនឹង50ដុល្លារបាទច្រើនមកច្រើនណាសម្រាប់ត្រៀមពូជបាទបាទមានច្រើនអាងបងនៅខាងនោះខាងនោះអីពេញអាងបងណាបាទ5 6 7អាងគឺពេញឥឡូវនេះគឺចាប់ផ្ដើមត្រួតពិនិត្យមើលវាបាទមានន័យថាចាប់ផ្ដើមត្រួតពិនិត្យមើលវាដើម្បីយកទៅដាក់នៅក្នុងលូប្រព័ន្ធលូបាទដើម្បីធ្វើការបង្កាត់ពូជវាបងណាបាទអញ្ចឹងយើងត្រួតពិនិត្យមើលវាហើយយើងរើសញីរើសឈ្មោលហើយយើងធ្វើវាប្រកាសដាក់នៅក្នុងលូថែមបាទហើយពីព្រោះកាលណាយើងដាក់វាចៀតពេកគឺការប្រកាសពូជរបស់វានឹងអត់បានល្អទេបាទអត់ស្ូវបានល្អទេហើយសម្រាប់បកងនេះគឺអស់ធំមកវានៅធំឆ្ងាយណាបាទនេះអានេះរៀងធំជាងគេបងឃើញហ្នឹងនេះបាទទម្ងន់នេះគឺធំណាស់បងឃើញហ្នឹងបាទបងវាស់ដបទឹកសុតគឺវែងជាងដបទឹកសុតបងបងវាស់មើលគឺដបទឹកសុតគឺវែងជាងទឹកសុតបាទអានេះគឺបកងអូសាលីបាទដឹងហើយបងសម្រាប់ការចោះឈ្មោះដូចខ្ញុំបញ្ជាក់អញ្ចឹងបងធ្លាប់រៀនវគ្គមន់គឺបងដឹងហើយហើយបាទអញ្ចឹងសម្រាប់បងបងដែលគាត់ចោះឈ្មោះរៀនគឺគាត់អាចឆាតចូលទៅក្នុង Facebook របស់ខ្ញុំផ្ទាល់មកបាទហើយខ្ញុំនឹងផ្ញើកម្មវិធីក៏ដូចជារូបភាពក៏ដូចជាវីដេអូក៏ដូចជាឯកសារមួយចំនួនហើយទទួលបានការពិគ្រោះភ្លាមៗបាទហើយបើបងបងចង់ចាប់ផ្ដើមភ្លាមអានឹងផ្ដោតសំខាន់ពិគ្រោះយោបល់ភ្លាមៗណាបាទអញ្ចឹងយើងអាចចាប់ផ្ដើមធ្វើភ្លាម
រយៈពេលមួយអាទិត្យឬក៏កន្លះកន្លះខែក្រោយគឺយើងអាចចាប់ផ្ដើមចិញ្ចឹមបានប៉ុន្តែសម្រាប់បងបងប្អូននៅក្រៅប្រទេសបងបងអាចរៀនហើយពេលដែលត្រឡប់ពីក្រៅប្រទេសវិញបងបងអាចមកលេងកសិដ្ឋានរបស់ខ្ញុំទៀតក៏បានមកមើលហើយមកទទួលចំណេះដឹងថ្មីថ្មីបន្ថែមទៀតណាអញ្ចឹងគឺទទួលបានការប្រឹក្សាបន្ថែមច្រើនសម្រាប់បកងនេះនៅប្រទេសថៃគេចិញ្ចឹមមានការវិវត្តខ្ពស់គេចិញ្ចឹមតែគេចំណាយពេលចិញ្ចឹមតែ2ខែកន្លះទេគឺគេអាចចាប់លក់បានប៉ុន្តែសម្រាប់បងប្អូនយើងនៅប្រទេសកម្ពុជាបាទយើងអត់ទាន់អាចធ្វើដូចប្រទេសថៃឬក៏ប្រទេសវៀតណាមទេបាទហ្នឹងហើយបងនៅកូរ៉េអូខេបងណាបាទហើយពេលដែលយើងចាប់ហ្នឹងគឺយើងពិនិត្យមើលណាកាលណាចំនួនឈ្មោលច្រើនជាងក៏បញ្ហាដែរបងណាចំនួនឈ្មោលច្រើនជាងក៏បញ្ហាដែរហើយអញ្ចឹងມັນវាទៀមទីឲ្យយើងត្រូវត្រួតពិនិត្យមើលវាអញ្ចឹងដាក់ធ្វើម៉េចឲ្យវាតាមតលដូចមួនអញ្ចឹងបងណាមេ4ឈ្មោល1មេ4ឈ្មោល1ប៉ុន្តែបកងគឺ2 1សមមាត្រវា2 1បាទមេ2ឈ្មោល1បាទហើយបើបងថាដាក់ច្រើនជាងហ្នឹងក៏បានដែរបងអត់ដាក់អត់អីទេបងណាដាក់ច្រើនជាងហ្នឹងក៏បានដែរបាទអញ្ចឹងទៅរៀននៅភ្នំពេញមួយអាទិត្យមកវិញរៀបចំត្រួតពិនិត្យទឹកហើយដូរទឹកណាបាទហើយចប់ពីអាងនេះចូលអាងនេះអាងនេះចូលអាងនោះអាងនោះចូលអាងនោះបន្តទៀតបងណាបាទរៀបចំធ្វើម៉េចឲ្យបកងយើងគឺមានសុខភាពល្អហើយបើសិនជាយើងជ្រុលដាក់ចិត្តដាក់កាយហើយបើយើងសម្រេចចិត្តនៅក្នុងការធ្វើវាហើយតើតែយើងមានពេលនៅក្នុងការធ្វើវាបាទឬក៏មានពេលដើម្បីថែទាំវាអាហ្នឹងបានយើងបាទអាចទទួលបានជោគជ័យខ្ពស់បាទហើយខ្ញុំជឿជាក់ថាមនុស្សយើងម្នាក់គឺសុទ្ធតែមានសមត្ថភាពគ្រប់គ្នាបាទនៅក្នុងការធ្វើវាបាទគ្រាន់តែបងបងដាក់ចិត្តតាមបន្តិចទៅបងបងអាចធ្វើបានណាបាទពេលវេលាគឺសំខាន់ណាបងសម្រាប់មនុស្សម្នាក់ហើយបើសិនជាយើងចេះតាបើយើងចេះតាចាំមួយថ្ងៃហើយមួយថ្ងៃទៀតចាំមួយថ្ងៃហើយមួយថ្ងៃទៀតក៏យើងគិតមើលលេងទៅអាយុយើង40អាយុយើង50បាទណាបាទបាទបាទហ្នឹងហើយបងបាទមករបរច្រើនណាបាទហ្នឹងហើយបងប្រឹងយើងត្រូវតែមានបើសិនជាយើងគិតថាយើងអាចធ្វើឲ្យបានកុំចាំដល់ថ្ងៃស្អែកបងណាចាប់ផ្ដើមធ្វើពីឥឡូវនេះបាទអញ្ចឹងបើនិយាយអំពីរវល់ខ្ញុំជឿជាក់ថាបងឬក៏មិត្តឬក៏បងប្អូនពិតជារវល់ដូចគ្នាប៉ុន្តែបើសិនជាយើងផ្ដោតសំខាន់លើវាហើយយើងតាំងចិត្តធ្វើវាបងប្អូននឹងមានពេលវេលាសម្រាប់ចាត់ចែងធ្វើវាកាត់ហើយអូនយកតានេះមកយកកាត់តែជ្រុងនោះមួយទៀតលើកអាហ្នឹងបានកាត់ហើយអស់តែយកកាត់អស់ហើយគាត់កាត់មកខាងនោះទៀតមកខាងនៅខ្សែលើកតែប៉ុណ្្នឹងហើយលើកយកទៅដាក់អាងតុងម្ដងកាត់ហើយមកជាហៀងខាងនេះហើយមកជាហៀងខាងនោះ
គាត់ឲ្យលើកសងខាងយកទៅដាក់អាងតុងចាំពីទៀតបងចាប់ឡាយចាំលើកយកដាក់អាងតុងម្ដងនោះអាជ្រុងកន្លែងក្បែរកញ្ចក់អត់ទាន់កាត់តែកាត់តែខ្សែចេញទៅគឺឲ្យលើកវាយកដាក់អាងតុងម្ដងហ៎អត់មកចាំណាចម្រោកខ្ចៅឯងខ្ចៅគឺអត់អីឯងខ្ចៅអត់ចាំបាច់ចម្រោកឯងខ្ចៅគឺមានចម្រោកវាផ្សេងចាំយកស្លឹកដូងដាក់វិញខ្ចៅអឺសម្រាប់បកងនេះគឺអាធំធំមកគីឡូ35អាទូចទូចមកគីឡូ30អាស្ទើបាទធំធំកាលណាធំធំចិត្តពងមកគីឡូ35ហើយសម្រាប់មេបាពូចគឺមកគីឡូមកគូគឺ10ដុល្លារអឺខែមួយនេះគឺចាប់ផ្ដើមរៀបចំអាងបកាហើយនឹងអាងបកាហើយនឹងបកងដៃវែងហើយហើយត្រៀមចំនួនច្រើនអាងដែរដើម្បីរៀបចំដំណាក់កាលដំបូងនេះគឺបកងអូសាលីចាប់ផ្ដើមរៀបចំដំណើរការហើយល្អជោគជ័យអាចទទួលបានហើយដំណាក់កាលទី2ទី3ទី4ទៀតហ្នឹងគឺរៀបចំអាងបកាដែលចិញ្ចឹមបែបទឹកប្រៃហើយបងខ្លះក៏គាត់សួរដែរទឹកប្រៃគេចិញ្ចឹមមិនបាទបើសិនជាទឹកប្រៃយកទឹកពីសមុទ្រមែនទេបងវាទៀមទាកលឹះក្នុងការយល់ដឹងបន្តិចបានបងអាចចិញ្ចឹមបំលែងទឹកទាំងអស់ហ្នឹងឲ្យទៅជាទឹកប្រៃបានបាទអញ្ចឹងបើសិនជាយើងចាំប៉ុន្តែយើងអត់បានត្រួតពិនិត្យលើទឹកយើងអត់បានត្រួតប្រវត្តិបានវាស់ pH របស់វាត្រឹមត្រូវហើយជួនកាលវាឡើង pH ឡើង9ឡើង10ការធំធាត់របស់វាយឺត pH ធ្លាក់ចុះក្រោម7ក៏ការលូតលាស់របស់វាយឺតដែរអញ្ចឹងដំណោះស្រាយលាងអាងបូមទឹកដាក់ចូលថ្មីបាទហើយយើងចាប់ផ្ដើមយកវាដាក់សារថ្មីណាអូនណាកាលខែយើងអាចលាងម្ដងឬក៏មួយខែយើងអាចលាងម្ដងគឺអាស្រ័យទៅមើលកម្រិតទឹកបាទកម្រិតទឹកបាទបាទចង់អស់ហើយប្រហែលជាត្រូវការនេះនៅក្នុងទៀតអាធំធំណាស់បងមើលនេះធំហ្នឹងនេះថាមានន័យថាមកធំមកអាងមានមេកន្ទ្រៀងហ៎បាទមានមេកន្ទ្រៀងអញ្ចឹងហើយដូចត្រីក៏អញ្ចឹងដែរបងនៅក្នុងអាងមួយជួនកាលមានអាមួយ1គីឡូ1គីឡូជាងក៏មានដែរបាទបងបើបងចង់មករៀនកសិដ្ឋានគឺសូមសរសេរចំថ្ងៃសៅរ៍អាទិត្យបងព្រោះថ្ងៃច័ន្ទដល់ថ្ងៃសុក្រខ្ញុំមានការងារត្រូវទទួលខុសត្រូវធំមួយបាទផ្នែកការការពារក៏ដូចជាផ្នែកទីប្រឹក្សាផ្សេងផ្សេងព្រោះមានស្ថាប័នជាតិអង្គការក្រុមហ៊ុនជាច្រើនគឺត្រូវការខ្ញុំជួយដើម្បីប្រឹក្សាបងប្អូនប្រជាកសិករទូទាំងប្រទេសកម្ពុជាយើងទៀតហើយដូចខ្ញុំជម្រាបជូនបងប្រុសបងស្រីអញ្ចឹងឆ្នាំ2020នេះគឺខ្ញុំនឹងចុះទៅជួបបងដែលឆ្លាញ់ផ្នែកកសិកម្មនេះគឺទៅដល់គោដៅតែម្ដងណាហើយជួនកាលក៏ជួបបងប្រុសខាងនេះមុនសុកខាងនេះមុនឬក៏តំបន់ខាងនោះមុនអញ្ចឹងណាបងបាទហ្នឹងហើយបងអាចមករៀនផ្ទាល់ដល់កសិដ្ឋានហើយសម្រាប់សមាជិកដែលគាត់រៀនហើយគឺដែលចោះឈ្មោះហើយអូខេណាគាត់អាចមកពេលណាក៏បានដែរមកមើលក៏បានដែរព្រោះនៅផ្ទះខ្ញុំមានគ្រូសាខ្ញុំមានប្អូនខ្ញុំជួយគ្រប់គ្រងបន្តហើយសម្រាប់ខ្ញុំដោយសារខ្ញុំមានចំណេះដឹងរៀងយល់ដឹងច្រើនអញ្ចឹងខ្ញុំត្រូវការជួយបងប្អូនវិជាកសិករនៅតាមតំបន់បតផ្សេងផ្សេងទៀតណាបាទអញ្ចឹងច្រើនអញ្ចឹងគឺខ្ញុំព្យាយាមប្រឹងឲ្យអស់លទ្ធភាពតាមអ្វីដែលខ្ញុំអាចធ្វើទៅបានអ
នេះផ្ទះរបស់វានេះគេហៅថាផ្ទះរបស់វាហ្មងនេះកំពុងនេះគឺផ្ទះរបស់វាបាទនៅក្នុងនេះគឺសិតសិតត្រីម្ដែងបងណានៅក្នុងនេះគឺសិតត្រីម្ដែងបាទបាទនេះគឺត្រីម្ដែងហើយថ្ងៃច័ន្ទនេះបងបងគាត់នៅខាងអង្គការអន្តរជាតិអង្គការ WWF អង្គការដែលមានរូបសញ្ញាខ្លាឃ្មុំគាត់ដឹកនាំកសិករបាទមករៀនសូត្រនៅទីនេះផ្ទាល់បាទហើយមានគ្នាច្រើនហើយសិតតអ្នកដែលបានផ្ដោតសំខាន់ទៅលើផ្នែកកសកម្មនឹងហើយជាពិសេសគឺផ្នែកវិរិយវប្បកម្មនេះហើយគាត់នឹងមកជុំគ្នារៀនថែមនៅកសិដ្ឋានរបស់ខ្ញុំផ្ទាល់បាទហើយបន្តទៀតមានអង្គការទស្សនវិភពលោកដែលដឹកនាំដោយក្រុមការងារគាត់នឹងមកពីខេត្តកំពង់ធំបាទមានសមាជិកប្រហែលជា20នាក់បាទនឹងដកស្រង់បទពិសោធន៍ផ្នែកកសិដ្ឋានទាំងផ្នែកបាក់សីក៏ដូចជាផ្នែកវិរិយវប្បកម្មផងដែរបាទហើយនៅមានមកបន្តទៀតសម្រាប់បងបងដែលគាត់គិតថាគួរតែមានពេលហើយលៃពេលរបស់ខ្លួននៅក្នុងការពង្រឹងសមត្ថភាពថែមបាទបងបងដឹងស្រាប់ហើយពេលដែលខ្ញុំទៅរៀនបងបងគិតថាមិនមែនអស់តិចទេបងណាបើសិនជាគិតចលុយគឺរាប់ពាន់អង្គុយតែ2ថ្ងៃឯងបាទអង្គុយតែ2ថ្ងៃឯងគឺចំណាយលុយអស់ច្រើនមែនតើបើគិតចលុយទៅគឺជុំវិញ500ដុល្លារហើយសម្រាប់បងបងដែលគាត់មករៀនជាមួយខ្ញុំខ្ញុំឲ្យគាត់ចូលរួមម្នាក់50ដុល្លារថាវិការដែលបងប្អូនចូលរួមគឺខ្ញុំយកមកពង្រីកនៅក្នុងកសិដ្ឋាននេះដើម្បីឲ្យកូនខ្មែរគាត់មករៀនថែមទៀតនៅកសិដ្ឋានខ្ញុំអញ្ចឹងខ្ញុំពង្រីកកាន់តែច្រើនហើយបងប្អូនខ្លះដែលគាត់ចង់អាជីពនេះចង់ចាប់អាជីពនេះផ្នែកណាក៏បានដែរចង់ទុងចង់ចិញ្ចឹមខ្ចៅចង់ចិញ្ចឹមខ្ចៅត្រីបកាចង់ចិញ្ចឹមកពឹសបាទចង់មន់ជុលគឺមន់ជុលបាទហើយចង់ប្រៀបអញ្ចឹងគឺកសិដ្ឋាននេះអាចនិយាយបានថាជាគំរូមួយសម្រាប់បងប្អូនកូនខ្មែរអាចមករៀនសូត្របានបាទអញ្ចឹងខ្ញុំប្រហែលជាទៅពេលព្រោះខ្ញុំត្រូវការលើកនោះចាប់យកនោះទៅដាក់អាងតុងផងណាអាងខ្ចៅផងអញ្ចឹងត្រូវចាត់ចែងច្រើនហើយអញ្ចឹងចាកាលណាខ្ញុំទៅអង្គុយឡាយចុះអត់បានធ្វើការទេព្រោះពេលវេលារបស់ខ្ញុំគឺដូចខ្ញុំបញ្ជាក់អញ្ចឹងគឺសំខាន់ហើយបើបងប្អូនគិតថាវិស័យនេះសំខាន់របស់បងប្អូនគួរតែចាប់ផ្ដើមរៀបចំផែនការពីឥឡូវនេះកុំចាំសិនកុំចាំស្អែកកុំចាំមានលុយសិនបាទអញ្ចឹងបងបងខ្លះក៏ថាចាំមានលុយគ្រប់ចាំរៀនហើយធ្វើតែម្ដងអត់មានអ្នកណាអត់មានគ្រួសារណានិយាយពាក្យថាគ្រប់គ្រាន់ហើយសម្រាប់គ្រួសារគាត់ទៅបីជាអ្នកមានប៉ុណ្ណាក៏ដោយក៏គាត់អត់គ្រប់គ្រាន់ណាអញ្ចឹងដើម្បីឲ្យគ្រប់គ្រាន់តើតែបងប្អូនមកក្រេបយកជំនាញចំណេះពីអ្នកដែលមានជំនាញឬពីអ្នកដែលមានបទពិសោធន៍អញ្ចឹងបងបងចាប់ផ្ដើមធ្វើវាថ្ងៃនេះបងបងនឹងទទួលផលនៅថ្ងៃស្អែកបាទប៉ុន្តែការទទួលផលរបស់បងបងគឺអាស្រ័យទៅលើបងជាអ្នកកំណត់ហើយបងជាអ្នកឆ្នៃប្រឌិតថែមបាទខ្ញុំគ្រាន់តែជាអ្នកមានជំនាញរៀបចំនៅក្នុងរបៀបនៅក្នុងការធ្វើវាឲ្យទទួលបានជោគជ័យបន្ទាប់ពីបងដឹងថាត្រូវធ្វើចេះអញ្ចឹងបងយកមករៀបចំការចាត់ចែងមកបងទេហ្នឹងណាហើយមួយទៀតបាទមួយទៀតគឺតកតងទៅនឹងគេហៅថាពេលបាទបងបងបើដឹងថាត្រូវធ្វើឲ្យវាជោគជ័យគឺតបងប្អូនតើតែមានពេលវេលាធ្វើវាដែរ
ដឹងហើយអញ្ចឹងដោយសារខ្ញុំដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងគឺខ្ញុំនៅនេះគឺអានេះក៏មានដែរពេញអស់ហើយអាងហ្នឹងបាទឥឡូវនេះគឺខ្ញុំមានការងារត្រូវធ្វើបន្ទាប់ឬរៀបចំអាងនោះយកទៅដាក់អាងតុងហើយនឹងខ្ចៅបាទអាងតុងហើយខ្ចៅទៀតបាទអញ្ចឹងគឺមានច្រើនកន្លែងមែនតើដូចខ្ញុំបញ្ជាក់កសិដ្ឋានខ្ញុំនេះដីរបស់ខ្ញុំតូចទេប៉ុន្តែខ្ញុំបានធ្វើវាឲ្យអស់ពីលទ្ធភាពបាទនេះសិតតែអាងបកងហ្នឹងបងបាទហើយនេះគឺចាប់ផ្ដើមបូមហើយអាងបកងនេះហើយនៅក្នុងនេះគឺចិត្តរីងហើយបាទហើយនេះគឺយកទៅដាក់នៅក្នុងអាងតុងណាបាទហើយអរគុណច្រើនអានោះគឺខ្ចៅក៏រៀបចំខ្ចៅខ្ចងក៏ចិញ្ចឹមដែរទាំងអស់បាទអញ្ចឹងខ្ញុំសូមបញ្ចប់ការឡាយដំណឹងជួបគ្នានៅវគ្គបន្តទៀតបងណាសូមមកទទួលបានជោគជ័យគ្រប់គ្រប់គ្នាអរគុណច្រើនណាបាទ